بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على رسوله الكريم وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. إن شاء الله نحن اليوم نسوم منطبع سرائن نحن باب في حق سب ដែលយើងបានរៀនការពីយុគមិញដែលតកតងទៅនឹងទាហ្វស៊ីរអាយាតដល់អល់ឡោះស៊ុបហានាហូវតាអាឡាមានបន្ទូលនៅក្នុងគម្ពីរកូរ៉ាន وَمَا قَدَرَ اللَّهُ حَقَّ قَدْرِهِ وَالْأَرْضُ جَمِيعًا قَبْضَتُهُ يَوْمَ الْقِيَامَةِ وَالسَّمَاوَاتُ مَطْوِيَّاتٌ بِيَمِينِهِ. باب ما جاء يعني ما ورد عن النبي صلى الله عليه وسلم وعن السلف الصالح في تفسير هذه الآية. របស់ الله سبحانه وتعالى ដ៏ស្អាតស្អំដ៏មហាមូលាដ៏មហាខ្ពង់ខ្ពស់ ដែលយើងទាំងអស់គ្នា wajib ចាំបាច់លើយើងទាំងអស់គ្នាត្រូវតែ iman ត្រូវតែមានជំនឿត្រូវតែ លើកតម្កើងគោរពទៅចំពោះបੰដា sifat របស់ الله سبحانه وتعالى ដែលត្រង់បានរៀបរាប់នៅក្នុងគម្ពីរកូរ៉ាននឹងហាឌីសរបស់នប៊ីសល្លោះអាលៃហ៊ីវ៉ាសាឡាមដែលបានរាយការណ៍អំពីនប៊ីសល្លោះអាលៃហ៊ីវ៉ាសាឡាមអំពីសិហ្វាត់របស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាជាច្រើននឹងបណ្ដាឈ្មោះរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាជាច្រើនដែលយើងទាំងអស់គ្នាត្រូវតែអ៊ីម៉ានទៅលើបណ្ដា ស្ថិតរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាទាំងអស់នោះដោយគ្មានការប្រៀបធៀបដោយគ្មានការប្រដូចទៅនឹងស្ថិតរបស់មក្លូកនោះទេយ៉ាពីព្រោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានមានបន្ទូលថាអ្នកណាហើយដែលមិនមានអ៊ីម៉ាន មិនទទួលស្គាល់នូវសិហ្វាត់របស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដែលទ្រង់រៀបរាប់ដែលខ្លួនឯងនៅក្នុងគម្ពីរកូរ៉ានឬក៏តាមរយៈនៃបណ្ដាហាឌីសរបស់នប៊ីសល្លល្លោះអាលីវ៉ាសាឡាំអំពីសិហ្វាត់អំពីលក្ខណៈរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអ្នកនោះមិនបានលើកតម្កើងគោរពអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាឲ្យស័ក្តិសមទៅនឹងឋានៈរបស់ទ្រង់នោះឡើយណាវ៉ាម៉ាកដរុលឡោះហកកដរីហ៍ នាំចឹងពួកទាំងអស់នោះគឺពួកគេមិនបានគោរពនឹងឲ្យតម្លៃទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាឲ្យស័ក្តិសមទៅនឹងឋានៈរបស់ទ្រង់ឡើយដូច្នេះហ្វាអិនតាអ៊ីមុលឡោះយាគូនូប៊ីម៉ារីហ្វាទីឡាអញ្ចឹងការគោរពការប្រមូលាលើកតម្កើងអល់ឡោះស៊ុបហានាហូវ៉ាតាឡានោះគឺតាមរយៈការស្គាល់អល់ឡោះស៊ុបហានាហូវ៉ាតាឡា នៅពេលដែលយើងស្គាល់អំពីសិហ្វាត់របស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាដ៏មហាធំធេងណាត្រង់មហាធំធេងជាទីបំផុតដែលគ្មានមក្លូកណាណាប្រៀបមានន័យថាយ៉ាងថាបើយើងមើលទៅលើហាឌីសដែលយើងបានរៀនកាលពីយប់មិញយើងពិចារណាគិតថាមក្លូកណា ដែលធំជាងគេដែលយើងមើលឃើញគឺអស-សមាវាតមេឃជាច្រើនជាន់វលអារ៉ាឌីនមានផែនដីទាំងអស់នេះយើងចាត់ទុកថាវាធំណាស់ណាយ៉ាក៏ប៉ុន្តែ this is Allah Subhanahu Wa Ta'ala នៅថ្ងៃគីយ៉ាម៉ាត់អល់ឡោះបានប្រាប់ថាវលអរឌូជាមីអានកបបតូហូយ៉ោមលកីយ៉ាម៉ាផែនដីទាំងអស់នោះណាគឺ Allah Subhanahu Wa Ta'ala ក្តាប់ណាមិនថាមូមតវីតុនប៊ីអាមីនេះគឺត្រង់មូណាដោយដៃស្ដាំរបស់ الله سبحانه وتعالى الله اكبر ហើយនៅក្នុង حديث
để dân bàn riêng cao bây giờ mình phong này bằng hai nhầm bì si phát đọc thông thiên rồi bỏ Allah subhanahu wa ta'ala đây là miền hành tích mà rây ca bì nabi sallallahu alaihi wa sallam thả Allah subhanahu wa ta'ala nâng dục mây السماوات أن الله يجعل السماوات على أصبع والأراضين على أصبع والشجر على أصبع والثرى على أصبع وسائر الخلق على أصبع فيقول أنا الملك أنا الله الله سبحانه وتعالى يوك مي جي چان چوان دعنا لي مريم داي موي فان داي جي چان چوان نلي مريم داي موي نن đam chơi tiếng nơi lơ cô đam chơi tiếng nó không tức không sớm mất nó lơ mà riêng đây mùi hay quật xua ro đầy nó lơ mà riêng đây mùi quật xa ế rùl khăn hay xe xoăn mặc lúc tiếng lai tiết cư nó lơ mà riêng đây mùi này bỏ lọ sụp hà nội đó là chắc mình bằng hai tháng nếu cứ chỉ cả áo vô mà tình là Allah subhanahu wa ta'ala mà chắc là mà hàng tầm thế hay nó không hàng tiếp xây một tiếp bàn mình chạy thà mê chí cha chôn nâng phán đầy tăng ổn đi cứ Allah subhanahu wa ta'ala phì cấp phí rahman nó không cần nạp đáy rồi bỏ Allah subhanahu wa ta'ala priếp bàn bồi chía cọp thôi nhìn chếp đó tui nó không bàn đáy rồi bỏ bộ đẹp đi chào đáy الله أكبر. نعم. جل عليك أهل السنة والجماعة إثبات تتوسقال نصفات داير بع الله سبحانه وتعالى dapat perkat dari kemin ka trip trip tentang sifat makhluk nute. Alo yang ber. Nukrong hadis dari Nabi saw. Man prata. يطوي الله السماوات يوم القيامة ثم يأخذهن بيده اليمنى الله نتنى قيامة الله سبحانه وتعالى نمو بحان داي هاي الله سبحانه وتعالى يوك بحان داي السماوات ميت تجران چواني داي سنام ربا الله سبحانه وتعالى نه، آه، والأراضين ثم يطوي الأراضين السبع، هاي نن حين داي تجران جواني، داي شوي يربى الله سبحانه وتعالى بشماله، فيقول أنا الملك أين الجبارون أين المتكبرون، جنود خاينو، كي بعها يوم بي هيب هذا خلاص بكاء نن هذا أمنا يربى الله سبحانه وتعالى مجاه دا الجبار، ها. Chẳng Allah subhanahu wa ta'ala su nu thai nu tha ta ai na tư nẹ đàl al-mutakabir nẹ đàl umnut nẹ đàl takabur tha khluun kì chì nẹ kì chì sdach kì chì nẹ krup krom chẳng thai nì kì khmien tì à vay đà Allah subhanahu wa ta'ala bàn prokul out bụ nẹ nô khôn ông dunya nì kì chì kà krup krom bà đọa son tài bánh rì ai nu thai kì mạng kì Allah subhanahu wa ta'ala bàn mù chết ha dương cử chia anh là Malik dương cử chia sẽ đại anh là tư anh một tư cầm bì rùn chân dương cử chia mất chá dương cử chia Allah chắc tự án đi bằng hai ngàn bí rububiyatihi wa mulkihi subhanahu wa ta'ala wa azim qudratihi jalla wa ala nam bằng hai ngàn bí âm nát nâng cả bằng ca nâng phiệp thông thiên bỏ Allah subhanahu wa ta'ala nâng qudrat khlang của kẻ rồi bỏ Allah subhanahu wa ta'ala đồng hà thông thầy nhưng chẳng nếu kì chì hạt đích đề bàn bằng hai nhầm bì sĩ phát rồi bỏ Allah subhanahu wa ta'ala ông bì sĩ phát đây hay bà priệp thiếp tư nâng gà thà phán đây đà dương khơn đà phiệp tư lùm tư lì rồi bỏ viê nâng thông thầy nì mắc lộp tiếng ọc đà dương bàn khơn nô khôn nông tuần giờ ní Cứ Allah subhanahu wa ta'ala bin nisbati ila Allah Chúng phụ Allah subhanahu wa ta'ala cứ phán đầy Nâng mê chỉ tràn cho ni
คือ Allah Subhanahu wa Taala ដាក់នៅក្នុងកណ្ដាប់ដៃរបស់ Allah Subhanahu wa Taala ដោយដែលគ្របស្ពៃនៃហៅថាគ្របដែលភុនចិត្តដែលទូចបំផុតដាក់នៅក្នុងដាក់បាតដៃរបស់ពួកអ្នកម្នាក់ម្នាក់ដូចនោះដែរអញ្ចឹងនេះគឺបង្ហាញអំពីមហាធំធេងម្ចាស់របស់យើងដល់មហាអក្បរយ៉ាងនេះដែលមហាធំធេងអញ្ចឹងគឺហាឌីសដែលបានរៀបការអំពីអ៊ីម៉ាម បូខារីដែលគាត់បានបញ្ជាក់អំពីសិហ្វាត់របស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដូច្នេះចូលយើងទាំងអស់គ្នាត្រូវតែអ៊ីម៉ាន់នឹងលើកតម្កើងចំពោះម្ចាស់របស់យើងដល់មហាធំធេងចូលឲ្យយើងទាំងអស់គ្នាស្គាល់នូវសិហ្វាត់របស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអញ្ចឹងយើងនឹងថានៅពេលដែលយើងទទួលស្គាល់នូវតៅហ៊ីតអរ៊ូបូបៀទទួលស្គាល់អ៊ីម៉ាន់ជំនឿចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាថាជាម្ចាស់គឺជា ជាអ្នកបង្កើតមក្លុកទាំងមូលជាអ្នកផ្ដល់រិស្គីជាអ្នកឲ្យយើងរស់ជាអ្នកឲ្យយើងស្លាប់ជាអ្នកគ្រប់គ្រងអ្វីទាំងអស់ណាហើយដូច្នេះដែរនៅពេលដែលយើងគោរពឥបាដតចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាគឺយើងមិនអាចគោរពម្ចាស់ណាផ្សេងក្រៅអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានោះឡើយអញ្ចឹងនៅពេលដែលយើងអ៊ីម៉ាន់ទៅលើតៅហ៊ីតអរ៊ូបូបៀក៏យើងត្រូវតែ នៅក្នុងគូជំនឿតៅហ៊ីតអលអូហ៊ីយ៉ារបស់យើងក៏ឲ្យស្របទៅនឹងគូជំនឿរបស់យើងដែលយើងទទួលស្គាល់អល់ឡោះស៊ុបហានាហូវ៉ាតាឡាជាម្ចាស់ទាំងមួយគត់មហាធំធេងមហាខ្លាំងពូកែជាអ្នកបង្កើតមក្លូកទាំងមូលនេះដូច្នេះដែរនៅក្នុងអ៊ីបាដាតរបស់យើងគឺយើងត្រូវតែគោរពទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាម្ចាស់ទាំងមួយគត់និងជៀសវាងអំពីការលេីឡំនៅប្រការឈិរិកដែលយកម្ចាស់ណាមួយឬក៏វត្ថុមក្លូកណាមួយ មកព្រាបស្មើនឹងអល់ឡោះស៊ុបហានាហូវ៉ាតាឡាពីព្រោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាគឺជាម្ចាស់អលម៉ាលិកដែលតែមួយគត់អញ្ចឹងហើយបានបែបនេះគឺជាបានលើកយកនៅគេហៅថាភាពធំធេងរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាដើម្បីឲ្យយើងទាំងអស់គ្នាគោរពនិងទទួលស្គាល់នូវសិហ្វាត់របស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាដល់មហាធំធេងនេះអញ្ចឹងនៅក្នុងហាឌីស يجعل السماوات على أصبع والماء والثرى على أصبع وسائر الخلق على أصبع هذا الحديث هو من خافي حديث من بمعنى ذلك الله سبحانه وتعالى يوك ميك تجران جوان دعنا لمريم دايل موي والماء هاي نن تك والثرى نن دي على أصبع نلو مريم داي موي وسائر الخلق على أصبع هاي مخلوق تنغ لاي تيت كي الله سبحانه وتعالى يوك دع نلو مريم داي ربط ترون انجن حديث ني بان هاي نمبي صفات مريم ربط الله سبحانه وتعالى انجن نو خنون كو جملة أهل السنة والجماعة គឺដែលបានបកស្រាយពីខាងដើមអំបញ្ញមិញគឺគួរជំនឿរបស់អាហ្លុស្សុន្នាទីវលជាម៉ាដែលមានបណ្ដាសាស្ត្ររបស់នប៊ីសល្លល្លោះអាលៃហ៊ីវសល្លាមអិតិកាតគឺយើងទទួលស្គាល់នៅសិហ្វាត់ទាំងអស់នេះរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដោយគ្មានការប្រៀបធៀបទៅនឹងសិហ្វាត់មក្លូកទេណាអូហើយជិះវាងអំពីការបកប្រែឬក៏តាហ្វស៊ីរនៅអត្ថន័យផ្សេងអំពីអត្ថន័យដើមរបស់វា ចំណែកហើយមិនទទួលស្គាល់ឬក៏បដិសេធនៅសិហ្វាត់ណាមួយដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាជាម្ចាស់ដែលបានរៀបរាប់នៅក្នុងពុទ្ធអល់កុរអាននិងហាឌីសរបស់នប៊ីសល្លល្លោះអាលៃហ៊ីវសល្លាមគឺនោះមិនលើកតម្កើងអល់ឡោះស៊ុបហានាហូវ៉ាតាឡាឲ្យសាកសមទៅនឹងឋានៈរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡានោះទេយើងបានស្វែងយល់នៅបន្ទូររបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡា ហើយថានៅក្នុងអាយ៉ាត់ដែលអល់ឡោះតាឡាបានបញ្ជាក់ថាវលអរឌូជាមីអានតបបតូហូយ៉ោមលកិយាមាវស្សមាវាតុមតវិយាតុនបិយាមីនេះផែនដីទាំងអស់នោះគឺនៅក្នុងកណ្ដាប់ដៃរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាណាហើយវស្សមាវាតុមតវិយាតុនបិយាមីនេះហើយផែនវស្សមាវាតហើយមេឃណាជីច្រើនជាន់នោះគឺអល់ឡោះស៊ុបហានាហូវ៉ាតាឡាណាអញ្ចឹងនេះគឺជា
ayat dan menghany ampi sifat dari rupa Allah Subhanahu wa taala ya neng sifat qabdah ana ni tha ka mu ala rupa Allah Subhanahu wa taala jumpuh makhluk dai yeung khoeng tha ve ki chi makhluk da thom ka ban tae bo prib thiep to nang Allah Subhanahu wa taala keu tuj bomphot na ancheng galai ni keu chou yeung ngok khnie picharna kit tha ta mechah dai chi neak bangkaet makhluk ni thom pana ya ancheng samrap yeung tngok khnie trou ta mien ka kaok khlaach nang iman chompu Allah Subhanahu wa taala na hai yeung trou iman chưa nâu roa bà nà sifat sifat tương lai đại Allah Subhanahu wa ta'ala bàn prat nuk nong kumpi al-Quran nâng sunnah rupah Nabi sallallahu alaihi wa sallam đào chih viêng ampi ka priip thiếp sifat rupah Allah Subhanahu wa ta'ala namui tơ nâng sifat makhlou pipru yên ta hai ta roa sifat lẹ khanak rupah Allah Subhanahu wa ta'ala kư mần đôi sifat makhluk nute na laisa kamislihi shay'un wa huwa as-sami'ul basir na yen wai moy mok priep thiep to nang sifat roba Allah Subhanahu wa taala nuh lai ha Allah Subhanahu wa taala mechah maha sami' me sifat lư nang khœng khœng ha nang lư chang ka khœng roba Allah Subhanahu wa taala ka lư roba Allah Subhanahu wa taala ki khos pi pi makhluk qudrat ការខ្លាំងពូកែរបស់ Allah Subhanahu wa ta'ala ការចង់របស់ Allah Subhanahu wa ta'ala al-haya រស់របស់ Allah Subhanahu wa ta'ala គឺខុសពីរស់របស់យើងអញ្ចឹងយើងមិនអាចប្រៀបធៀបនៅសិហ្វាត់ណាមួយដែលជាសិហ្វាត់របស់ Allah Subhanahu wa ta'ala ជាមួយនឹងសិហ្វាត់មកលោកទេអញ្ចឹងចូលយើងទាំងអស់គ្នាកុំមានការភ័យខ្លាចនៅពេលដែលយើងទទួលស្គាល់ថាសិហ្វាត់របស់ Allah Subhanahu wa ta'ala ណាមួយអូយើងមិនហ៊ានទទួលស្គាល់យើងទៅតែបកប្រែអត្ថន័យទៅនៃផ្សេងវិញពីព្រោះយើងខ្លាចប្រៀបធៀបទៅនឹងអល់ឡោះស៊ូបហានតាឡាជាមួយនឹងមកលោកអីឡាអញ្ចឹងយើងមិនត្រូវភ័យខ្លាចទេពីព្រោះថាស៊ីហ្វាត់របស់អល់ឡោះស៊ូបហានហូវតាឡាដែលទ្រង់បានរៀបរាប់ដោយខ្លួនឯងនៅក្នុងគម្ពីរអល់កុរអាននោះគឺមិនដូចស៊ីហ្វាត់របស់មកលោកជាដាច់ខាតណាអញ្ចឹងដូចនឹងហាទីសបានបញ្ជាក់ដដែលថាما السماوات السبع في كف الرحمن الا كخردله انا كمين تي ផែនដីជាច្រើនជាន់ផែនដីទាំង7ជាន់នេះនៅក្នុងបាតដៃរបស់ Allah Subhanahu wa ta'ala នៅក្នុងកឹបសណ្ដាប់ដៃរបស់ Allah Subhanahu wa ta'ala នឹងគឺប្រៀបបានដូចជាគេថាក្របស្បៃគេហៅថាក្របធម្មជាតិដ៏ទូចនៅក្នុងបាតដៃរបស់ពូនអ្នកអញ្ចឹងអញ្ចឹងយើងមើលមេឃជាច្រើនជាន់មេឃទាំង7ជាន់ហើយចម្ងាយរបស់វាដល់មហាធំធេងដូចក្នុងហាទីសណាប៊ីបានបញ្ជាក់ថាបៃណាអសមាអ៊ីឌុនយ៉ាវលឡាទីតលីហា500អាមណាឌីអាន់ដារ៉ារវាងមេឃឌុនយ៉ាហើយមេឃមួយជាន់ទៀតហ្នឹងគឺចម្ងាយរបស់វា500ឆ្នាំអល់ឡោះវ៉ាគុលវ៉ាបៃណាគុលសមាវ៉ាសមា500អាមអូរវាងអន្តរមេឃ1ទៅមេឃ1ណាគឺ500ឆ្នាំវ៉ាបៃណាសមាអ៊ីសាបអ៊ះវលគូរស៊ីណានៅក្នុងនោះនៅក្នុងហាឌីសបានបញ្ជាក់តាមទៀតថារវាងមេឃហើយនឹងគូរស៊ីរបស់អល់ឡោះស៊ុបហានាហូវតាឡានោះគឺ500ឆ្នាំទៀតអញ្ចឹងមកនិយាយថាភាពដ៏មហាធំធេងនៃមហលោកដែលយើងថាធំធេងណាគ្មានអ្វីមកពេលទៀតបានទេប៉ុន្តែមកលោកទាំងអស់ដែលយើងចាត់ទុកថាវាដ៏មហាធំធេងនេះគឺនៅថ្ងៃគៀមាត់គឺអល់ឡោះស៊ុបហានតាឡាដាក់នៅនៅក្នុងកណ្ដាប់ដៃរបស់អល់ឡោះស៊ុបហានតាឡាប្រៀបបានដូចជាក្របស្បៃដ៏ទូចណានៅក្នុងកណ្ដាប់ដៃរបស់ពូនេះអញ្ចឹងកន្លែងនេះមិនមែនមានន័យថាប្រៀបធៀបកឹបរបស់អល់ឡោះស៊ុបហានតាឡាបាតដៃរបស់អល់ឡោះស៊ុបហានហូវតាឡាទៅនឹងបាតដៃមកលោកទេណាគឺពីគ្រាន់ថាបង្ហាញអំពីសិហ្វាត់ដ៏ធំធេងរបស់ Allah Subhanahu wa ta'ala មកនឹងមកលោកដែលយើងចាត់ទុកថាមហាធំធេងនេះឃើញណា
وبين الكرسي والماء 500 ចឹង ចន្លោះ كرسي របស់ الله سبحانه وتعالى ចឹង បន្ទាប់ ពី មេឃ ទី 7 ជាន់ ហ្នឹង គឺ មាន ទឹក ណា ហៅ ថា الماء ទឹក ចន្លោះ ហ្នឹង គឺ 500 ឆ្នាំ ទៀត والعرش هاي نو لو تك نو تيت كي والعرش فوق الماء هاي عرش روح الله سبحانه وتعالى نو لو تك نو تيت والله فوق العرش لا يخفى عليه شيء من اعمالكم يعني ها الله سبحانه ترو نو لو عرش نو تيت يعني ها هاي كمين اوي موي دايل اج لك بان ចំពោះត្រង់បាទពីព្រោះអ៊ីលមូការដឹងរបស់អល់ឡោះស៊ុបហានាហូវតាឡានឹងទង្វើអាម៉ាលរបស់ពួកអ្នកគឺមិនអាចលាក់លៀមមិនអាចអាក់កំបាំងចំពោះអល់ឡោះស៊ុបហានាហូវតាឡាបាទទេវលអរស៊ូហួសកហ្វុលមខ្លូកាតវអាឡមខ្លូកាតវអអ្វមហានឹងចឹងយើងថាផែនដីធំនៅទីនោះគឺគូរស៊ីរបស់អល់ឡោះស៊ុបហានាហូវតាឡាគឺធំជាង ផែនដីនោះទៅទៀតហើយនៅទីនោះគឺមានអរ៉ាស់របស់អល់ឡោះស៊ុបហានាវតាឡាធំជាងគូរស៊ីនោះទៅទៀតហើយអាឡលមខ្លូកាតអរ៉ាស់របស់អល់ឡោះស៊ុបហានាវតាឡាគឺមានន័យថាមខ្លូកដែលនៅលើគេបង្អស់នេះហើយមខ្លូកដែលធំជាងបង្អស់គឺអរ៉ាស់របស់អល់ឡោះស៊ុបហានាវតាឡាហើយនៅក្នុងយ៉ាកូរ៉ានក៏ដូចជាហាឌីសរបស់នប៊ីសល្លោះអាលីវសាឡាមបានបញ្ជាក់ថា الله سبحانه وتعالى نو لا عرش نو تتيت دا جي مخلوق دا ثم بمفط نا كمين مخلوق نا ثم جيان عرش របស់ الله سبحانه وتعالى نو تي يا انجيڠ ចង់ និយាយ ថា مخلوق دا យើង ឃើញ نا دا តា មហា ធំ ធេ នេះ គឺ الله سبحانه وتعالى مو نا នៅ ក្នុង កណាត់ ដៃ របស់ الله سبحانه وتعالى នៅ ថ្ងៃ កៀមត الله اكبر يا ដូច្នេះ ពុំ ឥស្លាម ជីទី កូរ៉ាន ហាឌីស ទាំងអស់នេះ គឺ បង្ហាញ អំពី សិ្វាត របស់ អល់ឡោះ ស៊ុបហានាហ៊ វ តាអាឡា និង ភាព ធំធេង ម្ចាស់ របស់ យើង ដ៏ មហា ធំធេង យ៉ា ដូច្នេះ ចូល យើង ទាំង អស់ គ្នា ទទួល ស្គាល់ និង អ៊ីម៉ាន រាល់ អ្វី ដែល អល់ឡោះ ស៊ុបហានាហ៊ វ តាអាឡា ជា ម្ចាស់ បាន ប្រាប់ នៅ ក្នុង គម្ពីរ កូរ៉ាន និង បណ្ដា ហាឌីស របស់ នប៊ី សល្លល្លោហុ អាឡៃហ៊ី វ៉ាសាឡាម ដូច្នេះ ណ៎ ណា ហើយ បដិសេធ ឬ ក៏ មិន ជឿ ទៅ នឹង សិ្វាត់ ទាំង អស់ នេះ ទេ គឺ អ្នក នោះ មិន បាន គោរព វ៉ាម៉ា កាដរុល្លោះ ហកក កាដរីហ ម៉ា អ៊ូហ្ហ្ហ្ហ ហកក តាអ្ហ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  គឺ ពួកគេ មិន បាន លើក តម្កើង មូលា អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាអាឡា ឲ្យ ស័ក សម ទៅ នឹង ឋានៈ របស់ អល់ឡោះ ស៊ុបហានាហ៊ វ តាអាឡា នោះ ឡើយ ចឹង ពុំ ឥស្លាម ជា ទី គ្រូ បាន នៅ ក្នុង ហាឌីស នេះ គឺ នៅ នៅ ក្នុង បាប ទី 67 របស់ យើង គឺ នៅ សល ហាឌីស មួយ ចំនួន ទៀត អ៊ីនសាអល់ឡោះ សង្ឃឹម ថា លិន នឹង មាន ឱកាស បក ស្រាយ នៅ មេរៀន លើក ក្រោយ ទៀត ហើយ វា គឺ ជា មេរៀន ចុង ក្រោយ ផង ដែរ នៅ ក្នុង គីតាប តូហេត របស់ យើង ដែល យើង បាន សិក្សា ទាំង អស់ គ្នា ពី មុន មក ដែល តាក់ទង ទៅ នឹង គូល ជំនឿ របស់ អាលីសុននៃ ទី វល យ៉ាម៉ាហ ដែល ត្រឹម ត្រូវ ដែល ធ្វើ ឲ្យ យើង ទាំង អស់ គ្នា ទទួល បាន នៅ ការ អតិកត គូល ជំនឿ ដ៏ ត្រឹម ត្រូវ ដែល ជា គូល ជំនឿ របស់ សាឡាហ សាលិះ បណ្ដា សាហាបា របស់ នប៊ី សល្លល្លោហុ អាឡៃហ៊ី វ៉ាសាឡាម ដែល យើង ទទួល ស្គាល់ រាល់ បណ្ដា សិ្វាត របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាអាឡា ដែល ជិះវៀង អំពី ការ ត្រៀបធៀប ជិះវៀង អំពី ការ បដិសេធ នៅ សិ្វាត របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាឡា ណា មួយ គឺ យើង នឹង ស្ថិត នៅ ក្នុង ចំណោម អាកីដា របស់ អាហ្លិស សុន្នាហ៍ ជី វល ជាម៉ាអា យ៉ា អញ្ចឹង វា សម្រាប់ យើង គឺ យើង ត្រូវ អល់ អ៊ីម៉ាន ប៊ីហ៊ី បិមា វ៉ាសាហ្វា ប៊ីហ៊ី នាហ្វស៊ូ អៅ វ៉ាសាហ្វាហ៊ូ ប៊ីហ៊ី រ៉ាស៊ូលុហ៊ូ ស៊ុលឡល្លោហុ អាឡៃហ៊ី វ៉ាសាឡាម هو معنى قول الإمام مالك ដូច ជា إمام مالك បាន បក ស្រាយ នៅ معنى الاستواء របស់ الله سبحانه وتعالى គឺ معروف يعني والكيف غير معقول كبنت كيفية ក្បួន ខ្នាត របស់ ត្រង់ យ៉ាង ម៉េច គឺ យើង មិន អាច ដឹង បាន ទេ ពី ព្រោះ الله سبحانه وتعالى មិន បាន ប្រាប់ អំពី សិ្វាត
cái phi nhất cái buồn khnai của Allah là nó lừa ở rồi chẳng mấy cứ ở đằng này bị bút dương mình à đằng này ở với để trung mình bàn trạng nào dương sùng phù dương al iman bihi wajib và sualu anhu bidah chứ nè nè để đánh đau su ông pi cái phi nhất của Allah subhanahu wa taala ông pi biếp cái buồn khnai này cả rồi Allah subhanahu wa taala คือจิตประกาศได้เป็ดอ่ะประกาศได้ข้อสกอมาพอดสำหรับยืนของนี้ได้ดังดาวอัลลอฮฺสุบฮานะฮูวะตะอาลาเนี่ยจึงอัลลิสุนัติวัลญะมาอะฮ์คือยังตุสกอรอลสิฟัตต่างๆนะได้อัลลอฮฺสุบฮานะฮูวะตะอาลาบานรีบรอบในครูนไอ้นกนกเปียลกุรอานเนี่ยคือยังเราแต่อิมันอัลลอฮฺฮักกีกัติฮะนะแต่เลยมันนะอัตถนัยได้มรบวิ่งอัลลอฮฺปราบท่ายึงบังการมิด บังการอาดัมเนี่ยโดยได้คือสิ่งที่เขาเนี่ยคือยังสิ่งที่ได้รับอัลลอฮฺสุบฮานะฮูวะตะอาลาเนี่ยนะโดยคือมีการเปรียบเทียบอย่างไม่เนี่ยอย่างมาคืออันนี้นี่เป็นอัลลอฮฺสุบฮานะฮูวะตะอาลามันเอาอย่างดึงดาวมันเอาอย่างเวทเนี่ยอันที่สิ่งที่เราบอกตรงก็เป็นแต่อย่างตัวสกอร์ให้เนี่ยในปฏิเสธในสิ่งที่อิสติวะ สิ่งที่ได้หรือก็สิ่งที่เซ็งเซ็งที่นี่คือเนื้อนุคือสัตว์นกนกอะกีดะได้สัตว์วงเวงอันเป็นอะกีดะตระมตระระบบอัสซาลฟุสซาเลห์ยาจึงนกนกมีเรียนบางอย่างที่หกศพตอนปีนี้คือเวงมันติดยาจึงเลสมแต่บอกสายแต่เป็นเส้นอินชาอัลลอฮ์สังเกตไปยังบรรจุในโอกาสครั้งนี้ฮะดาวบิลลาห์ตอฟีวะลิดายะวัสสลามุอะลัยกุม วะเราะห์มะตุลลอฮิ วะบะเราะกาตุฮ์ ซุบฮานะกัลลอฮุมมะ บิฮัมด์ อัชฮะดุ อัลลา อิลาฮะ อิลลัลลอฮ์ อัสตัฆฟิรุกะ วะอะตูบุ อิลัยก์